ប្រទេសទាំងរងគឺសូមគោរពអញ្ជើញម្ចាស់ដេប៉ូដែលឈ្នះរង្វាន់មាសមួយតម្លឹងបីរង្វាន់ជាបន្តទៅទៀតបាទសូមគោរពអញ្ជើញម្ចាស់ដេប៉ូដែលឈ្នះរង្វាន់ហុងដាវីងបាទពីរពាន់ប្រាំចំនួនដប់មួយរង្វាន់រង្វាន់ជាបន្តទៀតគឺច្រើនមែនទែនហុងដាឌ្រីមសូមស្តាប់ប្រមួយថ្មីមួយថ្មីខ្លាំងបាទរហូតដល់ទៅតាមសតវត្សលោកឈុងជាប្រធានប្រចាំតំបន់បាទគាត់គិតយើងប្រទូរង្វាន់ជូនដល់ម្ចាស់ដេប៉ូយើងទាំង30ដេប